មនុស្ស3នាក់ត្រូវបានខ្សែភ្លើងឆក់ក្នុងពេលកំពុងបំពេញការងារយោងតាមសេចក្តីរាយការណ៍មួយបានឲ្យដឹងថាកម្មករចំនួន3នាក់ត្រូវបានចរន្តអគ្គិសនីឆក់បណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរខណៈពេលដែលពួកគេកំពុងតែដូរភ្លើងពីបង្គោលចាស់ទៅបង្គោលថ្មីដោយមានការធ្វេសប្រហែសមិនបានកាច់បារ៉ែតផ្ដាច់ចរន្តហេតុការណ៍កម្មករឆក់ភ្លើងនេះគឺកើតឡើងនៅកាលពីព្រឹកថ្ងៃទី3កញ្ញា2022នៅតាមបណ្ដោយផ្លូវជាតិលេខ78ស្ថិតនៅភូមិ7មករាសង្កាត់ឡាបានសៀកក្រុងបានលុងខេត្តរតនគិរីកម្មករសំណងទាំង3នាក់ខាងលើទី1គឺមានឈ្មោះថាភេទផុតភេទប្រុសជាជនជាតិខ្មែរអាយុ19ឆ្នាំទី2គឺមានឈ្មោះថាសាក់មេឃភេទប្រុសជាជនជាតិខ្មែរអាយុ20ឆ្នាំនៅទី3គឺមានឈ្មោះថាភៀបសុផង់ភេទប្រុសជាជនជាតិខ្មែរគឺមានអាយុ18ឆ្នាំពួកគេទាំង3នាក់គឺស្ថិតនៅភូមិអភិវឌ្ឍសង្កាត់ឡាបានសៀកក្រុងបានលុងខេត្តរតនគិរីបច្ចុប្បន្នជនរងគ្រោះចំនួន2នាក់កំពុងធ្វើការសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តរតនគិរីនិងម្នាក់ទៀតកំពុងតែសង្គ្រោះបន្ទាន់នៅឯរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុមានកម្មករមួយក្រុមបានទៅឃួងដីដាំបង្គោលភ្លើងថ្មីផ្លាស់ប្ដូរបង្គោលភ្លើងចាស់ចេញហើយពួកគេបាននាំគ្នាឡើងទៅដោះខ្សែភ្លើងនៅខាងលើបង្គោលចាស់ដោយយកទៅបំពាក់លើបង្គោលភ្លើងថ្មីក៏ប៉ុន្តែប្រហែលជាធ្វើខុសបច្ចេកទេសឬក៏មិនបានកាច់បារ៉ែតភ្លើងដើម្បីផ្ដាច់ចរន្តអគ្គិសនីក៏បណ្ដាលឲ្យឆក់ទាំង3នាក់នោះតែម្ដងគេបានឃើញកងកម្លាំងនគរបាលមូលដ្ឋានបានចុះជួយអន្តរាគមន៍ហើយបានទៅនៅទំនងឡានពេទ្យទៅកាន់ទីកន្លែងកើតហេតុភ្លាមៗផងដែរយោងតាមសម្ដីរបស់លោកកោះប៉ូឡូអនុប្រធានមន្ទីរបង្អែកខេត្តរតនគិរីបានឲ្យដឹងថាជនរងគ្រោះទាំង3នាក់នេះគឺត្រូវខ្សែភ្លើងឆក់ពួកគេមានសភាពធ្ងន់ធ្ងរកំពុងតែសង្គ្រោះបន្ទាន់ផងដែរក្នុងចំណោមទាំង3នាក់នោះគឺមានម្នាក់ត្រូវសង្គ្រោះបន្ទាន់នៅឯរាជធានីភ្នំពេញដោយសារតែរបួសធ្ងន់លើស្បែកនិងលើដងខ្លួនដោយត្រូវខ្លោចពេញទាំងអស់តែម្ដងតាមប្រពន្ធពីមន្ត្រីអគ្គិសនីខេត្តបានឲ្យដឹងថាកម្មករទាំង3នាក់ដែលត្រូវខ្សែភ្លើងឆក់នោះមិនមែនជាបុគ្គលិករបស់អង្គភាពអគ្គិសនីឡើយគឺជាកម្មកររបស់ក្រុមហ៊ុន EBS ដែលដេញថ្លៃបានហើយទទួលការសាងសង់បង្គោលភ្លើងថ្មីនៅខេត្តរតនគិរីបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាបាទព័ត៌មានតកតងនឹងបាទកម្មករចំនួន3នាក់នៅឯរតនគិរីបាទគឺមានការបង្ហោះចែកចាយនៅពេញបណ្ដាញសង្គម TikTok ក៏ដូចជាបាទនៅតាមរយៈបណ្ដាញសង្គម Facebook ផងដែរតកតងនឹងឆក់ខ្សែភ្លើងដែលពួកគាត់ទាំង3នាក់ហ្នឹងធ្វើការផ្លាស់ប្ដូរខ្សែភ្លើងបាទយកខ្សែភ្លើងទៅកាន់បង្គោលភ្លើងថ្មីបាទប៉ុន្តែដោយសារតែប្រហែលជាពួកគាត់ទាំង3នាក់ឬក៏ក្រុមការងារណាមួយនៃផ្នែកមួយនៃការងាររបស់គាត់ហ្នឹងគឺมันបានធ្វើការពិនិត្យឬក៏បាទធ្វើទៅតាមបច្ចេកទេសបាទបិទបារ៉ែតឬក៏យ៉ាងម៉េចគឺធ្វើឲ្យបាទឆក់នៅពួកគាត់ទាំង3នាក់តែម្ដងបាទហើយក្នុងនោះគឺពិតជាសំណាងដែលពួកគាត់ទាំង3នាក់បានជាប់នៅខ្សែក្រវ៉ាត់ការពារបាទគឺថាมันបានធ្លាក់ដល់ដីទេប្រិមិត្តបាទប្រសិនបាទពួកគាត់ទាំង3នាក់នោះมันបានពាក់នៅខ្សែក្រវ៉ាត់ការពារនឹងធ្វើឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរភ្លាមៗតែម្ដងហើយមកទល់នឹងពេលនេះគឺខាងក្រុមគ្រូពេទ្យកំពុងតែធ្វើការព្យាបាលពួកគាត់ទាំង3នាក់នឹងបាទហើយក៏មិនទាន់ដឹងថាសុខភាពរបស់គាត់ទៅជាយ៉ាងណានៅឡើយទេបាទអរគុណណាស់ប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចពីថាជាវ Subscribe Like និង Share បាទជួបគ្នាជាបន្តជាមួយនឹងព័ត៌មានថ្មីៗទាំងក្នុងនិងក្រៅប្រទេសបាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។